ខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាដល់ក្រែងដែងសូមគោរពឆ្លើយសំណួរលោកបងរិនសេះសួរថាព្រះសម្មាសម្ពុទ្ធទៅថាជាបុគ្គលក្រក្នុងការកាត់ឡើងចំដាច់បថុជនដែលជាអ្នកមានគុណដតីដតីនឹងក្រដែរខ្ញុំអនុញ្ញាតដើម្បីបានឆ្លើយសំណួរហ្នឹងដែលហៅថាក្រនៅក្នុងពេលនេះគឺ បានដល់បុគ្គលពីរពួកទី1បុគ្គលដែលដើរតួនាទីជាបពការីមានន័យថាអ្នកដែលមានឧបការៈគឺការធ្វើសេចក្តីល្អដល់គេនិងមួយពួកមួយពួកទៀតគឺកតញ្ញូកតវេទីជួនអ្នកដឹងគុណហើយធ្វើតបគុណចំពោះអ្នកដែលបានធ្វើសេចក្តីល្អដាក់យើងនឹងទាំងពីរពួកនឹងហៅថាក្រ សូមសរុបការឆ្លើយលើសសំណួរបន្តិចការកើតជាព្រះសម្មាសម្ពុទ្ធត្រូវកសាងនៅបារមីធម៌ឧទាហរណ៍ព្រះសម្មាសម្ពុទ្ធសមណគោតមព្រមគ្រូយើងបច្ចុប្បន្ន9សង្ខ័យកម្រៃមួយសែនកាប់កសាងបារមី10ទោះបដូរជីវិតក៏ហ៊ានឲ្យទៀនទោះបដូរជីវិតក៏ត្រូវខន្តីទោះបដូរជីវិតក៏ត្រូវរក្សាសិលត្រូវវិរិយៈត្រូវសច្ចៈត្រូវអធិដ្ឋានត្រូវមេត្តាត្រូវ បារមីទាំង10គុណទៅបារមី30ណាបាទឃើញយូរយូរឲ្យទៀនក៏ដូចគ្នាសរុបសេចក្តីមកព្រះអង្គហ៊ានបរិច្ចាគគ្រប់យ៉ាងគ្រាន់តែទៀនបារមីមើលឃើញនៅក្នុងវិស្សន្តរព្រះអង្គបានធ្វើបត្តបរិច្ចាគភរិយាបរិច្ចាគធនបរិច្ចាគបើមានណាទៅសុំថ្លើមប្រមាត់បេះដូងឬអាយុជីវិតក៏ព្រះអង្គព្រមឃើញអត់ដើម្បីបានត្រាស់ជាប្រពុតមានលក្ខខណ្ឌយូរគឺពេលវេលាបែបនេះហើយទៅហៅថាក្រមហាសែនក្រគឺការកាត់ឡើងនៅព្រះសម្មាសម្ពុទ្ធមួយមេត្តាបិតាការពិតទៅជាមហាអ្នកមានគុណចំពោះពុទ្ធប្រុសស្រីជាអនន្តគុណអកណនីគុណអបមណគុណប៉ុន្តែនៅក្នុងពេលនេះព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាការពិតមានគុណធំណាស់លះបង់ច្រើនណាស់លះបង់ធំណាស់ប្រមាណបានទេតែគ្រាន់តែថាជាបឋមជនគឺដើរតួនាទីជាមេត្តាបិតាមិនពេញទៅដោយគុណធម៌ពោលគឺអត់បានផ្ដល់ឲ្យនៅអីដែលជាសង្ឃហធម៌សង្គ្រោះកូន5យ៉ាងនិងការទូនមានព្រិនបដៅទាំងឡាយណាដើម្បីឲ្យកូនលុះនៅក្នុងអំណាចនៃកន្លងធម៌បែបនេះទៅហៅថាការធ្វើជាមេត្តាបិតានឹងបានយ៉ាងកម្រដែលឃើញសំណុកគេសួរថាមិនសមធ្វើម៉ែឪគេទេ នេះអញ្ចឹងគេតែមិនបានល្អខ្ញុំនិយាយពីម៉ែឪណាអញ្ចឹងគេតែមិនបានល្អប្រកបដោយកន្លងធម៌ប្រកបដោយអីសុជីវធម៌សិលធម៌កូនទៅធ្វើអំពើបាបកូនគ្មានអនាគតគ្មានអាគ្មានអីគ្មានចំណេះដឹងគ្មានប្រាជ្ញាស្មារតីយើងអត់បានឲ្យសិក្សាឲ្យរៀនសូត្រនឹងហើយដែលហៅថាយើងអត់មានសង្ឃធម៌ចំពោះកូនចែកតាមកូនរងគ្រោះព្រោះតែអំពើដែលយើងមិនបានទូលមានព្រានបដៅឲ្យធ្វើល្អឲ្យលះបង់បាបឲ្យខ្លាចបាបអីចឹងជាដើមវាអត់មាននៅអីដែលជាសង្ឃធម៌ចំពោះកូនបែបខ្លះជួនកាលអសមត្ថភាពខ្លួនឯងមិនអាចចិញ្ចឹមទំនុករំចង់ផ្ដើមឲ្យគេមានអនាគតល្អមកឲ្យស្អាតសិក្សារៀនសូត្រល្អម៉ែឪខ្លះលោកមានចំណេះដឹងតិចតួចអាហ្នឹងគឺមិនបានបំពេញនៅអីដែលជាសង្ឃធម៌សង្ឃធម៌នឹងឯងដែលហៅថាយើងខ្វះភាពគ្រប់គ្រាន់ពេញលេញបរិបូរណ៍ក្នុងនាមជាអ្នកមានគុណឲ្យពេញលក្ខណៈតាមបែបអីដែលជាព្រះពុទ្ធដីកាចំពោះព្រះរាជាព្រះរាជាមានពេញពិភពលោកមានប្រទេសណាតាមរបបរាជានិយមហើយបើអត់មានព្រះរាជាទេក៏គឺយើងនិយាយពីប្រធានាធិបតីនិយាយពីនាយករដ្ឋមន្ត្រីនិយាយពីអ្នកគ្រប់គ្រងប្រទេសហើយក៏មិនមានបំណងនយោបាយទេប៉ុន្តែនិយាយបែបខាងបែបណាធម្មទានដោយលើកស្រង់ពាក្យពេជ្រទាំងឡាយណាដែលជាព្រះពុទ្ធដីកាព្រះអង្គសម្ដែងពីព្រះជាដែលជាបុគ្គលរកបានដោយកម្រនោះគឺព្រះជាដែលពេញដោយទសពុទ្ធរាជធម៌ចុះគ្រូបាអាចារ្យដែលមានគុណូបការៈគុណចំពោះសិស្សគុណនោះយ៉ាងម៉េចដែរមិនបានក្រក្រដោយសារតែគ្រូនឹងមិនបានប្រើអស់នៅសមត្ថភាពខ្លួនជាគំរូហើយក៏មិនបានបង្រៀនដល់សិស្សប្រកបដោយភាព ស្មោះត្រង់បរិសុទ្ធពោលគឺមាននៅអីដែលជាអគតិគឺការលំអៀងអីជាដើមឬការបង្រៀនមិនអស់នៅចំណេះដឹងដែលខ្លួនមានឬការប្រកបសិលធម៌វិជ្ជាជីវៈមិនត្រឹមត្រូវត្រង់តាមបែបនេះឯងទៅហៅថាក្រមចុះនិយាយអំពីដែលទទួលគុណពីអ្នកមានគុណវិញពុទ្ធបរិស័ទក្រដោយសារជាអភបុគ្គលណាអ្នកដែលទៅកាន់ឋានសួគ៌អបាយមុខអីហ្នឹងគឺមិនមានណាភពវាសនាដូចយើងមនុស្សទេណាអភបុគ្គលសំដៅដល់បុគ្គលដែលនៅក្នុងឋាននៅក្នុងលោកខាងមុខគឺមានព្រហ្មលោកមានទេវលោកមានអបាយមុខអីជាតាមក៏គឺអភបុគ្គលហើយពីព្រោះព្រះសម្មាសម្ពុទ្ធអង្គត្រាស់ដឹងនៅលើភពផែនដីឋានមនុស្សលោកយើងនិយាយចឹងចុះណាហើយទោះជួសបានមកកើតជាមនុស្សហើយក្តីក៏គឺមានក្រុមគ្រួសារខ្លះជាមិច្ឆាទិដ្ឋិយល់ឃើញខុសអត់កាន់សាសនាពុទ្ធឬក៏មិនបានកើតនៅក្នុងភូមិប្រទេសដែលមានពុទ្ធសាសនាឬក៏មិនបានកើតនៅក្នុងភូមិប្រទេសដែលកាន់សាសនាពុទ្ធឧទាហរណ៍តាមនឹងហើយបាទហើយការបដិបត្តិធម៌វិន័យត្រឹមត្រូវត្រង់តាមពុទ្ធឱវាទហ្នឹងក៏គឺមិនត្រូវត្រង់តាមពុទ្ធឱវាទក្នុងនាមជាពុទ្ធបរិស័ទដ៏ល្អនោះទៀតបែបនោះទៅហៅថាគឺយើងនៅសល់កលេសធម៌ទៅហៅថាក្រដែរអ្នកដែលទទួលសេចក្តីល្អពីអ្នកមានគុណជាទូទៅឧទាហរណ៍កូនឬក៏អ្នកដតីណាផ្សេងផ្សេងតើក្រដែរក្រយ៉ាងម៉េចកូនមានពេញនៅមួយប្រទេសហ្នឹងណាថាក្រពួកកូនហ្នឹងគឺឥឡូវលើកឧទាហរណ៍តែខ្លីមួយម្ដាយឪពុកលោកទំនុកបំរុងលោកស្រឡាញ់យើងអស់ពីបេះដូងអស់ពីទឹកចិត្តណាលះបង់អត់មានលក្ខខណ្ឌក្នុងពេញមួយឆាកជីវិតចំពោះកូនប្រុសស្រីចិញ្ចឹមបីបាច់ថ្នាក់ថែរក្សាថ្នមថ្នាក់ណាដោយបាយទឹកនំចំណីផ្គត់ផ្គង់សម្លៀកបំពាក់លុយកាក់ឲ្យទៅរៀនទៅសូត្រណាជាបាយជំងឺនឹងកាត់ក៏ដូចគ្នានឹងរៀបចំអាពាហ៍ពិពាហ៍ចែកទ្រព្យសម្បត្តិអីចិញ្ចឹមនឹងគឺថាសុខចិត្តបេះប្រមត់បង្រត់បកបើនឹងបើសិនជាគាត់ក្រវិញណាគឺសុខចិត្តលះបង់អស់គឺដើម្បីកូនតើកូនចិញ្ចឹមគាត់ឲ្យបានដូចស្មើដែលគាត់ចិញ្ចឹមយើងវិញបានទេបែបនេះទៅហៅក្រមិនដូចទេមានប្រពន្ធកូនអីតទៅទៀតហ្នឹងគឺគិតទៅទៀតដែរគិតមានបានខ្លួនឯងទៀតដែរភ្លេចធនាគារដែលបានខ្ចីលុយហ្នឹងអត់ទៅសងវិញទេណាឬក៏សងដែរតែអត់គ្រប់ទេមួយឆ្នាំទៅពី3ដងបើនៅឆ្ងាយផងណាបើនៅព្រឹកនេះព្រឹកងាកនៅទីនេះយូរទៅធុញណាពុកណែក៏សិនថាមានដែរកូនខ្លះអកតញ្ញូអសិលធម៌យើងឃើញកូនព័ត៌មានបង្ហាញកូនខ្លះហ្នឹងគឺថារហូតដល់ហ៊ានដល់សម្លាប់មេដាបេដាសឹងក៏មានថែមទៀតចឹងអ្នកដតីដែលទទួលអ្នកដតីដែលទទួលសេចក្តីល្អពីអ្នកដតីមនុស្សជាទូទៅមនុស្សយើងការពិតទៅនៅពេលដែលគេធ្វើល្អដាក់ខ្លួនណាមែនតើយើងគួររក្សាទុកក្នុងចិត្តហើយដឹងអាហ្នឹងគេហៅកតញ្ញូដឹងគុណប្រកាសគុណប្រាប់ខ្លួនឯងប្រាប់អ្នកដទៃថានោះគាត់អ្នកមានគុណចំពោះខ្ញុំឬក៏ទុកដាក់ក្នុងចិត្តដែលយន្តសមនសិការថាអឺអញទទួលបាននៅការទំនុកបំរុងផ្ចង់ផ្ដើមពីបុគ្គល ABCD ណាពីបុគ្គលកខអញត្រូវតែដឹងគុណគាត់ដឹងគុណហើយតបគុណគាត់ប៉ុន្តែមិនសូវមានអ្នកដឹងគុណទេមិនដូច្នេះការឆ្លើយសំណួរប៉ុណ្ណេះល្មមសំគួរដល់ការជ្រាបខ្ញុំសូមតាមផ្ញើសូមទុកដាក់ក្នុងចិត្តបុគ្គលមានតែពីរគឺអ្នកធ្វើល្អដាក់យើងនិងយើងត្រូវធ្វើល្អដាក់គាត់វិញឬក៏មិនល្អដាក់គាត់វិញបើល្អដាក់គាត់វិញយើងហៅថាមនុស្សហើយពីព្រោះមានវិចារណញ្ញាណមានការគិតគូរដឹងខុសត្រូវស្គាល់បាបបុណ្យគុណខុសត្រូវល្អក្រក់ល្អសខ្មៅហើយបើយើងមិនដឹងទេដូចសត្វណាសត្វហើយសត្វគឺមានន័យថាគាត់មិនដឹងគុណអ្នកណាគេឲ្យអីគាត់មិនទៅឲ្យគុណស្រ័យមិនទៅចេះចុះព្រោះគាត់ជាសត្វឧទាហរណ៍បាក់សាបសិរិស៊ីផ្លែហ៎ផលអនុផលទុំស៊ីហើយហោះចេញទៅអត់ត្រឡប់បែកក្រោយមកវិញព្រោះអីគឺគាត់សត្វក៏អត់ដឹងហ្នឹងគឺមិនគួរឲ្យស្ដីបន្ទោសមិនគួរឲ្យតេះដៀលទេតែបើយើងជាបុគ្គលមនុស្សណាមានសតិបញ្ញាស្មារតីគិតដឹងតែគិតយល់តែហើយយើងនៅតែមិនដឹងគុណមិនតម្កល់សេចក្តីល្អរបស់គេមិនតម្កល់សេចក្តីល្អហើយមិនតែធ្វើតបថែមទៀតនឹងគឺវាអត់ខុសអីពីនោះទេ។ ខ្ញុំកណ្ដាលខ្ញុំបាទសូមបកស្រាយប៉ុណ្ណេះសូមគោរពអរគុណណាបងសម្រាប់សំណួរដើម្បីឲ្យមានឱកាសក្នុងការបកស្រាយបុគ្គលស្វែងរកបានដោយកម្រក្នុងលោកពីរពួកគឺបពការីជននិងកតញ្ញូកតវេទីជនសូមអនុមោទនា។